나. 애기. បាទសូមជម្រាបសួរលោកជាសួស្តីដល់អ្នកទស្សនាទាំងអស់គ្នាចំពោះវីដេអូថ្ងៃនេះផងដែរខ្ញុំបាទនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីសកម្មភាពនៅចុងសប្តាហ៍សុខសាន្តរបស់ខ្ញុំចង់ដឹងថាយ៉ាងពេលពីយប់ពីថ្ងៃពួកយើងបានជួបរឿងអ្វីខ្លះបើចង់ដឹងកុំភ្លេចតាមដានវីដេអូរបស់ខ្ញុំឲ្យចាប់ទាំងអស់គ្នាចាប់ដើមឡើយដំបូងពួកយើងចាក់ចេញពីខេត្តរួចបន្តដំណើរទៅស្រុកពូកដែលជាស្រុកកំណើតរបស់ខ្ញុំ ហើយនៅទីនឹងពួកយើងក៏បានរុករកស្បៀងបន្ថែមដើម្បីយកទៅបរិភោគនៅឯចំការហើយចំការនឹងមានចម្ងាយប្រហែលជា 40 គីឡូម៉ែត្រពីនឹងទៀតស្បៀងរបស់ពួកយើងអត់មានអីចម្លែកទេបងប្អូនមានតែរបស់ធម្មជាតិនឹងមានផលិតមានកសាំងយើងនឹងបន្ទាប់ពីប្រមូលស្បៀងបានហើយយើងក៏បន្តដំណើរបន្តទៅចំការទៀតបាទពេលទៅដល់ខ្ទមចំការភ្លាមខ្ញុំបំរុងថាទាញអាដៃវិញរបស់ខ្ញុំនឹងពាក់យូរទៅធ្វើការមានណាទាញមកអាប់ប៉ុណ្ណាណីហើយខ្ញុំយកអាវនឹងទៅលឺនៅក្រៅខ្ញុំស្មានតែ មានតែមានតែមួយពេលលឺទៅចេញក្អែបឡើងពីរលោតត្រំពេញនឹងហ្នឹងឯងនិយាយទៅការងារអ្នកចកាអត់មានអីទេទៅចកាចន្ទីដល់ខែហ្នឹងគេតែងមេឃហើយពួកខ្ញុំក៏នាំគ្នាទៅតែងមេឃហើយរស៊ីលបន្តិចទៅក៏នាំគ្នាទៅដល់រោបន្លែអីតាមវត្តអូបងប្អូនទាំងអស់គ្នាដូចសងព្រេងអញ្ចឹងយើងអាចដឹងមុនថាតាមអូហ្នឹងមានអីទេហើយ ខ្ញុំព្រះដែរម្នាក់កាន់ចនិចម្នាក់កាន់ធុងជួបអីបេះនឹងហ្មងអត់តែបលែហើយដើរមកប្រើតាមដងអូហ្នឹងបងប្អូនយើងឃើញមានផ្លែអាលឹកក្រាប់អាលឹកហ្នឹងអាចយកទៅស្ងោបានយើងឃើញមានផ្កាកញ្ចក់អណ្ដើកមានត្រួយអណ្ដងត្រួយល្ពៅត្រួយតឡាចហើយខ្ញុំបេះខ្ទេចគ្មានទុកទេគិតទៅនៅស្រុកស្រែជនបទវាមិនយ៉ាងចង់ថាយើងចង់ស្លនេះស្លនោះយើងចូលអូចូលព្រៃតែមកប្រើបានផ្លែស្រេចរួចទីក្រុងវាមិនសម្បូរពេកទេគាត់ថាយើងអា
ែមើលហើយនេះបងប្អូនលទ្ធផលមិញនេះដូចឃើញស្រាប់ហើយនឹងបន្ទាប់ពីធ្វើការវិញមួយថ្ងៃល្ងាចក៏ចូលមកដល់ហើយយើងជុំគ្នាធ្វើម្ហូបហូបបាយជាមួយគ្នាបន្ទាប់ពីហូបបាយជុំគ្នាហើយយើងក៏នាំគ្នារៀបចំបោកទំពាំងដើម្បីធ្វើជ្រក់ទុកហូបថ្ងៃក្រោយទៀតបាទបងប្អូនទាំងអស់គ្នាបើនិយាយពីបន្លែទំពាំងវិញទំពាំងយើងអាចចាត់ទុកថាវាជាបន្លែល្អសម្រាប់សុខភាពយើងដែរដោយសារវាមានទាំងប្រូតេអ៊ីនមានវីតាមីនមានជាតិរ៉ែបើមិនជឿមើលតែខ្លាឃ្មុំផេនដាក៏ដឹងដែរវាមានស៊ីអីទេវាស៊ីតែទំពាំងនឹងឯងប៉ុន្តែបើសិនជាយើងធ្វើវាស្អាតទំពាំងឯងមានជាតិពុលដែរបងប្អូនអាជាតិពុលជាតិកាត់ដែលខ្ញុំនិយាយមិញហ្នឹងឈ្មោះជាភាសាអង់គ្លេសគេហៅថា cyanide ហើយ cyanide ហ្នឹងវាជួយចូលទៅក្នុងខ្លួនយើងវាធ្វើឲ្យកម្រិតអុកស៊ីសែននៅក្នុងឈាមរបស់យើងធ្លាក់ចុះយើងអាចធ្វើឲ្យយើងឈឺក្បាលវិលមុខហើយវាធ្វើឲ្យយើងឡើងឈាមតាមស្បែកមើលទៅម្ដុំម្ដុំដែលចាស់ចាស់យើងតែហៅថាព្រាញចុះបងប្អូនចំពោះវិធីប្រសាទតពាំងវាអត់ប្រប៉ាប្រសាទដូចក្ដួយទេឯកណ្ណចាត់ចិត្តវាស្ដើងស្ដើងហើយយើងដាក់ត្រាំទឹកអំបិលអាហ្នឹងមកយើងមានពេលទុកឲ្យយូរប៉ុន្តែបើយើងចង់លឿនចង់ហូបភ្លាមភ្លាមយើងអាចស្រុះវាយើងស្ងោវាឲ្យបានយូរមកផុយហើយយើងអាចយកមកត្រាំដាក់ក្លធ្វើជ្រក់ធ្វើអីបានឬមួយបើយើងចង់ហូបភ្លាមភ្លាមទៅណប់ជិនលក់យើងអាចស្ងោវារៀងផុយតិចទៅអាហ្នឹងហូបបានដែរដឹងតែអស់ចិត្តពុលហ្មងបាទសរុបមករយៈពេល2ថ្ងៃគឺពួកខ្ញុំអត់បានថតអីណាស់ណាទេដោយសារតែខ្ញុំជាប់រវល់ធ្វើចការប៉ុន្តែថ្ងៃដំបូងពួកយើងចុះអូហើយយើងបានកាត់ទំពាំងកាត់អីយកមកធ្វើជ្រក់ហើយខ្ញុំក៏បានចែករំលែកចំណេះដឹងទាក់ទងនឹងទំពាំងបាទបើសិនបងប្អូនទាំងអស់គ្នាចូលចិត្តប្រភេទវីដេអូបែបអញ្ចឹងកុំភ្លេចតាមដានខ្ញុំទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា